អញ្ជើញអង្គុយចុះអង្គជំនួយរះប្រកាសបន្តកិច្ចពិភាក្សាដេញដោលតទៅទៀតហើយអនុរិយមន្ត្រីហុងខាំងអញ្ជើញជនចាប់ចោតមកកាន់ឈើរៀងវងកញ្ចក់សេះជាបន្តជនរៀបចោតអាចមានឱកាសលើកឡើងឆ្លុះបញ្ចាំងអំពីឯកសារមួយចំនួនដែលមានការពាក់ព័ន្ធទៅនឹងរបបរាយការណ៍នៃមន្ទីរសន្តិបាលស21ទៅនឹងអចិន្ត្រៃយ៍ដែលមានការឆ្លុះបញ្ចាំងសូមអញ្ជើញលោកតែជនចាប់ចោតលោកប្រធានយទីគោរពដំបងខ្ញុំសូមរាយការណ៍អំពីចម្លើយយីលុយដែលតាក់តងទៅនឹងឈ្មោះមានឈ្មោះផាននិងឈ្មោះផែនឯកសារនេះនៅត្រង់ D32/4 ដំបូងខ្ញុំចង់រាយការត្រង់ចំណុច EAN លេខ00173044សូមអនុញ្ញាតលោកប្រធានឲ្យគេបញ្ចាំងនៅលើអេក្រង់ដើម្បីយើងខ្ញុំបានអធិប្បាយជូនតឡការចាត់ចែងបញ្ចាំងនៅឯកសារមិញនេះនៅលើអេក្រង់ទូទាស់ហ៎អត់ទាន់បានលោកប្រធានជាទីគោរពមុននឹងអធិប្បាយខ្ញុំបាទសូមបញ្ជាក់ថាជនអ្នកឆ្លើយនេះឈ្មោះយីលុយចម្លើយយីលុយជនអ្នកឆ្លើយនេះឈ្មោះយីលុយជាកម្មាភិបាលយោធាម្នាក់របស់កងពលនៅភូមិភាគបូព៌ាចម្លើយនេះតាក់ទងដល់ឈ្មោះមានមាននេះឈ្មោះបដិវត្តរបស់ចន្ទចក្រីមានជាឈ្មោះរបស់ចន្ទចក្រីចន្ទចក្រីហៅមានផែនជាឈ្មោះបដិវត្តរបស់លីផែនលីផែលហៅផែនសេនាធិការយោធាភូមិភាគបូព៌ានិងសុផានសុផាននេះសួរសុផានអនុលេខាកងពល107រឿងដែលខ្ញុំបានចង់បញ្ជាក់គឺរបៀបសរសេរកំណត់ហេតុរបៀបរាយការណ៍នេះសូមនេះអសរគឹមបាទ
nih nơi trong hang đá khăn mòn này tích khăn mòn sạt đầm tiệt bàn nih sau khi bàn hái mùi chè bắp nít xôm chun bong khí tuột đầm bấy bong bị chết trên đầm bông bờ dừng khi nhóm miên cha thèm khắc đầm bấy sầm ruồi đòi cổ rụp nih sau khi nhóm rì cá tới chun bọn miền mê ẩm pi sẽ cái đấy xa ra phiếp nít bát bàn cha bàn cài tầm rãi này bàn việc nhầm lực bàn hà này dụng ông rì cà chun ông chung nung chung đang ở bên nít trong bình chạy thà cà cha lơ cầm nọt hết cứ nhóm miền cà tiệm tông cho mươi nồng mê xong rõ ngày xong to từ mặt tầm bò tiết cứ nơi tầm bò sôn sôn mà rồi chất bấy sôn sai pram ai cái xa lịch đề xàm pí xa buôn ra đài nì sôn bình chăng đang gần lại nhà miền miền là xót trong bàn này từ lớn ở chỗ còn tịch máu từ khang sắp đâm tịch bà nì là xót trong bàn bóng chỉ tì cổ rụp cứ nhóm tờ xê tờ chun bóng khiêu bóng chỉ tì cổ rụp mùi sẽ cái đây xa là phép nít bắt chỉ mua vật than pi rương chợ bông chợ bao miền cứ bị vô cam mà bị bao tây khnông khát miền bằng sóc nướng bằng sáng chợ đàm bằng sóc mình sống nít chỉ lấy khác mà rồi chết cả bị đọt chặt cây tới như từ sinh ra thì cá cá trường nâng núng bạc lợn bong sóc này làm cho lấy khà ai cặp bị chấp xuống sập hàn tới lớp bong sải này ở tới chả nụ lấy khà trong sông an làng vĩnh rướng chợ bông chợ bao miền cứ bị dốc cam ma bị bao thì nóng khla miền bong sóc nâng bong sải chợ đá ấm tới chợ bông nâng phụ xe á khăm mai sẽ lấy bằng cọc sông khách lên tới tiến dương khi nhóm bạn đọ ở kỳ vậy bùm đòi lại hời tại vậy mình tuần được ni sinh nhị nhom được cho nên cả tiện tông cho lọp ni ai cả xa khắc để quật trang tục tuần nhom tầm ra từ xe lấy biệp ni chun quật bọn đồng miền sập bẹp giang đâm bay ở quật mà chặt ca con ông ca vô đằng trong sông bình chọc ca rì ca ai cả xa mũi đi ông pí lấy biệp cha to từ tiết cầm sôm ăn ở nhà chún ai cả xa lịch sôn sôn pi rồi bún bay rồi đọc ở ăn sôn sôn pi rồi bún lịch bay rồi đọc ai cả xa nấy sọc so khăm áo miền sập hiệp bờ bị bạ trong miền sầm nồng po trong vô ai cả xa po bờ lục chào cầm ăn ở nhà lúc bất thiên anh nhát xong người ta chun chỉ ai cả sạp bò ông nhầm đấy anh nhát một trời giờ ai cả sạp bị quật đã mình chẳng lục vật thiên chỉ ti cổ rốt ai cái sao này bị bệnh chạy khơi thà không bắt rì cá từ lửa từ mề giờ chấm không nông đậm nặng cao ti muối cứ rì cá từ lục rốt sơn rèn nè sau khi ông bón chỉ ti cổ rốt mùi cầm lăng đài vì rì cá không nông đi xuất tay chỉ phụ đậm bón mà phì phì chẳng phụ nơi không nông chua bạ đi vắt chẳng sai cốc mình tăng chắc nữ bìa rằng bì
กำลังขบวนบัมพอดเดลเวียนในเย่คืออาตุมสมบัติเธอกำลังขบวนบอมพอดได้เวียนในเย่คืออาตุมสมัญญาธาอาตุมนี่คือสมดือบองเสียดใช้หักตุมหักบองแปดมวยรองนิยอักเกศนาติกามุ่งหนึ่งจับกัดเชียอนุลิขาอักเกศนาติกาปีอับบีมันยังสีเพลงชั่วจันอันนี้ก็จนจันมาเนี้ยเวียนในเย่ท้าเจียนเนี้ยปะดีวันในเย่จีจมโฮเวียแต่มาดองชั่วลองมวยหายจูนนี่คลายถ่ายยังสีเพลงจีเนี้ยปะดีบอตเต้ขมิ้นจบเตะตรงหนึ่งสายสีอาอิงเกตีดูฉันเนี้ยขยมเรียกาใบยมหน่อยนี่จูนไม่ขยมตีมวยกำลังนักดมบอลมาพีปีกันเปียรยังตีปีกำลังปอบมพอดคือตุ่มตีใบวังสีเพงกินเนี่ยปะดีวันคัมเบรียกาปันนั้นทำเสร็จดาวกรุษโดยไอคัมเบรียกาเนี่ยทั้งไงตีดมมวยดูรัตนะคัมเบรียกาเนี่ยทั้งไงตีดมพรำแค่ดมนำมาปอนผมบร้อยเจ็ดสิบเปอร์เนี่ยอัมพีประวัติศาสตร์มาเพียบกับบัตรบอลลงมวยหายจูนสมจอมกร้อมบางไฮเคยแต่ลูกรุ่นเซนไม่เข้มกระวิบันตะตัวไอกระสานี่กัดเสียมันไอกระมาสมมติจะถ้าไอกระสานี่ทางเนี่ยสู้กิตเสียจับหนึ่งไอปีไทยผมบุ้นชนะมาผมร้อยเจ็ดสับผมเปิลนี่กระวิบันตะตัวไอกระสานขย่มไม่เข้มลูกรุ่นเซนตะเสียมวยไอ้สำคัญได้นี่ฮะสรุปรู้สันเซนเลยไอ้สำคัญได้ปีอันนี้สายอันนี้ก็จนจันเบาปลายใบขยมมันต้นบ้านอันตีขยมมันต้นบ้านอันตีสมจูนบองอันมุนนี่จะเปี่ยสันเซนในยีเตอร์บังปอลจะเปี่ยเมฆช่องกันยีเตอร์บังปอลเมฆสิงห์ก่อนคิวก่อนสิงห์ในทางไงดับบังปอลขาดดับฉันทำผมว่าจะสิงห์บังปอลสมตอระเทียดนี่ในจุ่งทางสตัมเออทางช่วยนี่บ้าปีเซ่ทางสัมมันคิวเจาะท้องโบปีนี่อาสาปลโปดอาสาบงปลเลยปีเซ่คางสัมมดคิ้วเตะตรงบุปีคือปลโปดสมรัชเอาบงคิ้วสมเซนนี่เตะตรงปราบตะคางบุปีเอาบุปีกีจัดใจตามไอกระสานหนึ่งเฮ้ยสมตลับอะไรวิ่งอังกฤษคางจงนี่นี่อังกฤษคางจงนี่อาสาเวกฤษคางจงนี่บ้านอาสานี่คือสัญญาปอลโปดระบบปอลโปดให้ในจินต์ทำจึงเกิดตาอันไอกระสายมือให้เกิดคลิในทางจังติดนั่งสมตลอดมาทางดาวเวงดาวบานตัวไอกระสายนี่ให้ลูกครูสันเซ็งกัตเซจูนหายเนี่ยสอบก่อนจูนหายดับมุ้ยดับมุ้ยจันปมเปิลนี่ยสอบลูกครูสันเซ็งอันเป็นสัญญาอิทธิโดยฉะนั้นบานนี้จะกัดจูนไอกระสายนี่ถึงทางโบปีหายจูนในทั้งไงดอกมุ้ยไข่ดอกมุ้ยจะต้นเปิลไอ้กระซามุ้ยนี่วิบันเจ้าท่าขยมประเทศมันตีซอมมาพิมุ้ยรีกาตรังตะเลยตรังตะลูกครูสันเซนปีลูกครูสันเซนตะปอลโพดบ้านปีปอลโพดบัญชีอ่านงานเอาสันเซนเตะต้องตะคางโบปีสมจับไอ้กระซานี่ลูกทับเรียนมีการปนปองเลือกหลังปีปัญหาไอ้จึง Thank you, Your Honor.
It's simply that we don't have an ERN number for this document. We don't know where it comes from. It looks like it's contained in a booklet. And of course, we'll be interested to find out the source for this document. And if there is an ERN number or a document number, can it be read into the record, please? Your Honour, just to reply, it seemed that there were two different documents. The first document was the document number that I noted down at the beginning. No, I'm sorry, I correct myself. The first document was a black and white document, and this coloured document. Is that the document with the ERN number that Tiwana's just read out? No, I was wondering where the original came from, because what is on Xylab is the black and white one, the ERN number. I'm going slowly. The ERN number of which I have given to you, so we need to find out where the original with the red ink annotations comes from. Yes, please, thank you. Merci, Monsieur le Président. Nous avons une cote D93-3 avec un numéro ERN Khmer 00204-31-0. En fait, ce document en couleur figure dans une réponse que l'accusé a fait à une demande de partie civile. Et il est coté au dossier dans le cadre de cette réponse. À la cote D93-3 en chiffre romain. Non. D93-3 de fraction et 3 en chiffre romain. La cote. Index romain. Dois-je comprendre que dans le dossier à l'origine, il n'y a qu'une version noire et blanche et que l'accusé a pu répondre à une partie civile en joignant un document en couleur ? Je ne comprends pas très bien. Là. Oui. Lors d'une audition, le juge Youbouling a remis cette copie couleur à l'accusé. Comme ça se passait souvent pendant les instructions, on donnait des documents à l'accusé pour qu'il les commente. Et c'est donc cette copie couleur qui, par la suite, a été utilisée pour répondre à une question posée par une des parties civiles et qui s'est donc trouvée cotée à la D93-3. Mais à l'origine, c'est M. le co-juge Youbouling
C'est ça qui a remis cette copie lors d'une séance d'instruction. នៅក្នុងដំណាក់កាលស៊ើបអង្កេតជាបន្តជួយចោតអាចបង្ហាញនៅឯកសារផ្សេងទៀតពាក់ព័ន្ធជាមួយនឹងរបបរបាយការណ៍នៃមន្ទីរស21ជូនទៅអចិន្ត្រៃយ៍នេះសូមគោរពលោកប្រធានអំបញ្ញមិញខ្ញុំបាទបានរាយការណ៍អំពីឯកសាររបស់មន្ទីរស21ដែលជូនទៅអចិន្ត្រៃយ៍ហើយអចិន្ត្រៃយ៍បានចាត់ចែងបន្តឲ្យចាត់ការទៅខាងភូមិភាគដោយឡែកនិយាយឲ្យចំឯកសារនេះសម្ដៅភូមិភាគបូព៌ាតទៅនេះខ្ញុំបាទសូមជូនឯកសារមួយទៀតដែលខ្ញុំបានរាយការជូននៅអចិន្ត្រៃយ៍ក៏ប៉ុន្តែអចិន្ត្រៃយ៍ចាត់ចែងនៅក្នុងរង្វង់អចិន្ត្រៃយ៍ឯកសារនេះមានលេខ 33/4 លេខ EAN :00173:000លេខ EAN 00173:000លេខ D គឺ D32/4ឯកសារនេះខ្ញុំបានចារជូនមេនៅថ្ងៃទី16ខែមករា1977បងជាទីគោរព1អានេះវាច្រើននិយាយពីសច្ចការមន្ត្រីតុលាការដាក់បញ្ចាំងនៅឯកសារអមញ្ញមិញមានឯកសារដែរនៅរៀបរយហើយណាអញ្ជើញអញ្ជើញជួយចាប់ចោតអញ្ជើញនេះជាចំណាររបស់ខ្ញុំជូនទៅមេគឺលោកគ្រូសំសេនលើចម្លើយសារភាពរបស់ឈ្មោះហេងពេជ្រហៅឆនជាចម្លើយលើកទី1របស់ហេងពេជ្រហៅឆនខ្ញុំចាថាបងជាទីគោរពកបៀអានេះវាច្រើននិយាយអំពីសច្ចការអំពីជំហរអនុវត្តលក្ខណៈសម្ងាត់អំពីជំហរត្រមត្រលំបាកវេទនាយូអង្វែងលំបាកយូអង្វែងដើម្បីបង្កប់ឲ្យបានក្នុងបកកុម្មុយនីសកម្ពុជាខ្ញុំសូមអានឡើងវិញ1អានេះវាច្រើននិយាយអំពីសច្ចការអំពីជំហរអនុវត្តលក្ខណៈសម្ងាត់អំពីជំហរត្រមត្រលំបាកយូអង្វែងដើម្បីបង្កប់ឲ្យបានក្នុងបកកុម្មុយនីសកម្ពុជា2ចំពោះសមាជិកកា GB ដែលវារាយការណ៍វាថាបានពង្រីកថ្មីមានម្នាក់ឈ្មោះសៀងហូឡុងសៀងហូឡុងកាសេបេដែលពង្រីកថ្មីមួយម្នាក់នឹងឈ្មោះសៀងហូឡុងដោយគោរពដូចថ្ងៃ16ខែ1ឆ្នាំ1977នេះខ្ញុំចារទៅជូនមេខ្ញុំប៉ុណ្ណេះដល់បានទទួលឯកសារនេះហើយមេខ្ញុំគាត់ចារនេះបើបង្ហាញឲ្យឃើញថាឯកសារនេះកាត់ចាត់ចែងតែក្នុងអចិន្ត្រៃយ៍ទេកិច្ចការនេះនៅក្នុងទំព័រ
EAN 00172999 ឯកសារលេខ D32/4 ខាងលើបំផុតក៏ដាក់សងាត់នេះមានអសមីខ្ញុំឲ្យបង្ខៀវសំសេនហើយខាងក្រោមក៏ដាក់សំគាល់ 1 ឯកសារនេះនាំឲ្យយល់អំពីផែនការបង្កប់ស៊ើបការកសាងកម្លាំងក្បត់របស់ពួកសារើខ្ញុំសូមអានម្តងទៀត 1 ឯកសារនេះនាំឲ្យយល់ពីផែនការបង្កប់ស៊ើបការកសាងកម្លាំងក្បត់របស់ពួកសារើ 2 យល់ខ្សែចាត់តាំងវាមួយចំនួនក្នុងនេះចាប់អារម្មណ៍ករណីសមមិត្តប្រសិទ្ធក្នុងនេះចាប់អារម្មណ៍ករណីសមមិត្តប្រសិទ្ធប្រសិទ្ធនេះគឺជួនប្រសិទ្ធប្អូនជួនជឿតប្អូនជួនមុំខ្ញុំអានឡើងវិញម្ដងទៀតយល់ខ្សែចាត់តាំងវាបានមួយចំនួនក្នុងនេះចាប់អារម្មណ៍ពីករណីសមមិត្តប្រសិទ្ធ សមមិត្តប្រសិទ្ធនេះលើកមុនមានឆ្លាក់ចម្លើយថាគាត់ណែនាំឲ្យការរៀបធ្វើសកម្មភាពតទៅទៀតតាមមតិខ្ញុំគួរចាប់អារម្មណ៍ដែរហើយក្នុងហើយគួរឲ្យគាត់ ធ្វើការងារអីដែលមិនទាក់ទងនឹងបរទេស 3 វាថាពង្រីកបានម្នាក់ឈ្មោះសៀងហូឡុងអតីតវិស្វករសេដ្ឋកិច្ចនៅប្រទេសអាល្លឺម៉ង់ខាងកើតសពថ្ងៃនៅខាងផ្នែកបច្ចេកទេសអាកាសចរស៊ីវិល 4 ហាក់សៀងឡៃនេះជាមេធំដឹកនាំកិច្ចការទាំងអស់ 19177 នេះលោកគ្រូសុនសេនបានទទួលឯកសារពីសម 21 ហើយគាត់ចាត់ចែងក្នុងអង្គអចិន្ត្រៃយ៍មជ្ឈិមរបស់គាត់របៀបនេះដែលខ្ញុំលើកគឺចង់ជូនជំរាបប៉ុណ្ណឹងថាសម 21 គ្មានតទៅតាក់ទងអីជាមួយនឹងខាងលើទេ គឺគ្នាគេខាងលើនោះទេសុនសេនកញ្ញាចាត់ចែងរីកាជូនប៉ុលពតសេចក្តីសម្គាល់របស់គាត់នេះគឺជូនប៉ុលពតហើយ Mr. President, I'm sorry to interrupt again. Just for the record and also for the assistance of all the parties when we come to look back on the transcripts, the documents we've now understood the accused to be producing are from document D32 Roman 4, but in that case document there are over 100 annexes which refer to individual colour copies of confessions. And for the assistance of Your Honours and all parties, if the accused can state the number of the annex, this appears to be Annex 18 to which he has just referred. But if we can be precise and specify the annex number as well, it would be of great assistance in a later stage. Alors, j'ai effectivement des 32-4 annexe 18 et un numéro d'ERN pour la version française 00 2 2 4 0 8 3 pour la traduction française. Merci.
ខ្ញុំជម្រាបចោលជើញបង្ហាញបន្តទៀតសូមគោរពលោកប្រធានឯកសារមួយតទៅទៀតនេះក្រុមតែដើម្បីបញ្ជាក់ថាខ្ញុំជានិយាយការទៅជូនសំសេនឬក៏ពនួនក្រោយមកគឺជូនពនួនហើយគាត់អ្នកចាត់ចែងនេះសូមជូនឯកសារលេខ ឯកសារនេះជាចម្លើយរបស់បងមៀកទូចហៅកែមអតីតទូតកម្ពុជាប្រចាំឡាវខាងនេះចំណងជើងដាក់ថាអំពីប្រវត្តិសកម្មភាពក្បត់ផ្ទាល់ ខ្ញុំចាលទៅជូនខាងលើថាបងជាទីគោរពសកម្មភាពវានៅលាវមានពីរមួយជាមួយចក្រពត្តងារតាក់ទងអង្គការអាសេអេជាមួយអិនតាំ ដោះស្រាយដកអនិកជនខ្មែរនៅលាវទៅអប់រំឲ្យដាច់ខាតប្រឆាំងបដិវត្តនៅថៃអាស៊ីអេជាផ្នែកមួយនៃអង្គការសហប្រជាជាតិអាស៊ីអេហៅពេញឈ្មោះគឺស្នងការជាន់ខ្ពស់នៃជនភៀសខ្លួនពីរជាមួយយួនវាធ្វើការ ជាមួយនឹងទូតយួនឈ្មោះឌិញញ៉ាលីមនិងរដ្ឋមន្ត្រីការបរទេសលាវឈ្មោះភូនស៊ីផាសើតក្នុងយុទ្ធសាស្ត្រសហព័ន្ធឥណ្ឌូចិនយួនប្រត្រូវការយកអនិកជនខ្មែរនៅលាវប្រើការដោយគោរពដូច ថ្ងៃ2ថ្ងៃ21ខែ2 1973ដោយយោងតាមថ្ងៃខែនេះអត្តបទនេះខ្ញុំរៀបការជូនពុននួនហៅនួនជាឈ្មោះដើមនួនជាមិនមែនជូនលោកសុនសេននេះលោកសុនសេនចេញពីខ្ញុំបាត់ហើយសកម្មភាពវានៅលាវវាសរសេរពីទំព័រ37តទៅនេះចំណាខ្ញុំបែបនឹងឯងទៅខាងលើនៅខាងលើ ជំហៀងខាងឆ្វេងចុងជ្រុងខាងឆ្វេងអសពី3តួដាក់ថាសមមិត្តវ៉ាន់អសនេះគឺអសពុនួនគឺអសនួនជាសមមិត្តវ៉ាន់នេះហើយខ្ញុំមានបំឡងឯកសារនេះជូនប៉ុណ្ណឹងថាខ្ញុំរាយការណ៍ទៅខាងលើគឺចាត់ចែងគ្នាគេក្នុងទីដដែលជាដដែលនេះដូច្នេះឯកសារនៅមានច្រើនទៀតក៏ប៉ុន្តែខ្ញុំសូមអានជូនប៉ុណ្ណេះហើយនឹងអានជូនមួយទៀតអំពីការតាក់ទងជាមួយនឹងកងពល Mr. President, again, can we note the record for the previous document as Annex 41? Thank you. We've identified that from our database. It's just easier for all parties to have both the ERN number and the Annex number. I'm sorry, You said the previous document, you said that was Annex 18. Do you mean this document that we're looking at now? Yes, is Annex 43? 41. I'm sorry, I believe the accused to be going on to another document, so I was referring to the document he just mentioned. Thank you. So if, please, Mr. President, the accused could be reminded, or at least his defence counsel could be reminded, to specify the Annex number as well as the ERN number. That would be a great assistance. ទៅដើម្បីឲ្យទីឲ្យនឹងអ្នកដទៃទៀតគាត់អាចធ្វើការពិនិត្យឬឯកសារទាំងអស់នោះឲ្យបានត្រឹមត្រូវបន្ទាប់ពីនេះទៅមានចំណុចណាមិនច្បាស់ទេដូចជាអាចមានបញ្ហាមិនយល់គ្នារវាងការបង្ហាញនេះតាមយើងយល់គឺគាត់បង្ហាញលេខទាំង 2 នេះរួចហើយឬមួយក៏ចង់ឲ្យមានការបង្ហាញនឹងទាំង
bay phía xa, lấy EON nâng chia phía xa ổng lê, ai cái xa để phía xa ổng lê, hay ai cái xa chia phía xa bà răng phong đá, môn nâng vừa ca tự chê, vừa ca bằng hai nụ. Vì bụi quát đích bằng hai chắc bạc ổng bì lê ní, tiền bì ní, rủi hơi, nâng nông chùm nông chương để bàn lược lớn hơi, cơ rúc xong đầy đầy bàn nị dây ní, bảo tệ chả rắc cái bàn cọt ra tục group xong đây tiếng ọ hời. Thank you, Mr. President. There is no problem with simply referring to ERN numbers when the first page is the ERN cited by the accused. But if the accused selects an ERN number that is in the middle of the group, it's difficult, in fact impossible, to find on the Zilab system without the annex number. I hope that translates effectively enough, but the annex number is the category of documents. I see my friend Malone Fred getting to his feet. Perhaps he can add something too. Merci, Monsieur le Président. Selon nous, ce document est en effet à la cote D32 barre de fraction 4 à l'annexe 41. Pour confirmer ce que dit mon collègue du procureur, il y a pour un certain nombre de côtes, il y a de nombreuses annexes. Et donc ce document-là est bien à l'annexe 41 de la côte D32, barre de fraction 4. Et selon notre connaissance, il n'y a pas de traduction ni en anglais ni en français de ce document. Merci. សូមជម្រាបថ្មីម្ដងទៀតប្រសិនបើមានលេខបានលើកឡើងអញ្ចឹងមែនវាអាចមានបញ្ហាដែរហើយអំបញ្ញមិញនេះគឺសូមកែតម្រូវឡើងវិញគឺលើកឡើងដោយមេធាវីហ្វាន់ហ្វាស់រូងគឺ សូមគោរពលោកប្រធានឯកសារតទៅនេះគ្មានចំណាខ្ញុំទេក៏ប៉ុន្តែមានចំណាលោកគ្រូសំសេនមេខ្ញុំតែក៏ពិតជាឯកសារដែលចេញពីមន្ទីរស-24គឺឯកសារលេខ D34/4 បើនិយាយពី OAN គឺ OAN00 102       786 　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 　　　　     　     　     　     װ².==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 
chứng chấm lời chấm lời đọc bò mông vướng hai một ni còn bó bí rồi cài nghĩa tí đọc bò bọc bò mông vướng hai một ni ní chìa ảnh ủng xin thông tình tâm nít nhóm miên bóng nón trong bằng hành chấm nà mê thà chấm nà kết ca khang chấp khang chọn khang ấy ấy bà có lại cái xa giang mách cứ lục lục sân xin chặt chạy tam cô cá khang xong này sốc nơi không còn tốt mấy chấm cứ quán
đài miền trái bắc lóc nực nồng sĩ cà ri xâm lách thang ngày bóng buôn tộc lam bóng rối chất sắp pram à lời khâm xâm an chún ai cả xa đôi tò từ chún xạ mạ mật tal nâng nạt mùi chạy bắp bị nực thang ngày mà phê dùng bớt khai tộc lá bàn này thật khai tộc lá mà bóng bóng rối chất sắp bóng bớt đôi chân này cục cách ca tầng ốc nhóm rì ca tầng lứa mê tế nệ chặt cháy ai bỏ có lại cơ xa ní từ bóng tàl miếc tàl lấy khá con bộ lập bì rồi cáu bị nứt chứ mối nâng mặt nạt nạt ní cứ nạt bị đàm bỏ thiên so mà phây mùi nè ai bỏ thiên so mà phây mùi nè đọ bị so mà phây mùi tới tới căn cấp chứ chứ mùi cá xí nát thì ca đôi chân này ai bị nệ nế bị nứt ta ảnh nhạt ở chập bà ná tiết mình chập bà ná tiết cứ mấy tục sinh ở hàng trong kê chui xâm rạch đối chân này cách ca xâm rạch cầm tịch nơi không còn bộ mạch chấm cứ xâm xến trên này xâm rạch tam ai cơ xa tháng ngày xam sập khai mê nia mà bộ rồi chất sập mùi có miền chanh bằng nhà hàng chất bắt lúc kháng xe nà đi cá cứ kháng con tôm mạch chấm cứ xe nà đi cá nè xâm rạch đối chân này đi cứ khiêm trọng bằng hành thả xong phí mũi chỉ nhẹ đi cá xin là đi cá chỉ nhẹ xâm rạch cầm tích nhẹ nà mình cầm tích nhẹ kháng xâm rạch cầm bằng xâm rạch đòi xuôi dụng bó mà chắc ông cập hiếp kì Monsieur le Président, ce document est et est également à la cote D32/4 et c'est l'annexe 9 de cette cote. Annexe 9. Et le numéro ERN français 00 2 8 9 8 6 4. Merci. បើការបង្ហាញឯកសារពាក់ព័ន្ធជាមួយនឹងរបបរបាយការណ៍តេតិនជាមួយនឹងប្រវត្តិការនឹងគឺសូមប្រជុំត្រឹមនេះសិនហើយចំណែកឯកការពាក់ព័ន្ធផ្សេងទៀតជាមួយអង្គហេតុផ្សេងទៀតយើងនឹងធ្វើការបន្តបន្ទាប់ប៉ុន្តែសំណួររបស់យើងសួរថាចុះរបបរបាយការណ៍ជាសកម្មភាពប្រចាំសប្តាហ៍ឬក៏ប្រចាំខែតេតិនជាមួយនឹងសកម្មភាពទូទៅនៃមន្ទីរស-21នឹងតើមន្ទីរស-21 មានរបបរាយការណ៍ជូនទៅថ្នាក់លើដែរទៅហើយបើរបបរាយការណ៍មាននោះរបបរាយការណ៍នោះត្រូវបញ្ជូនតាមរូបភាពណាលោកប្រធានជាទីគោរពទី1គឺការងារសួរចម្លើយហើយរាយការណ៍អំពីចម្លើយដែលយកបានដោយត្រួតកម្មយើងខ្ញុំបានលើកជូនហើយដោយឡែកសកម្មភាពដែលកើតមាននៅក្នុងអង្គភាពខ្ញុំបាទមិនដែលរាយការណ៍ជាលិលាក់អសរជូតមេទេព្រោះមេហៅទៅជួបញឹកណាស់ដូច្នេះពេលទៅម្ដងគឺទឹកកត់តម្រូវឲ្យខ្ញុំរាយការណ៍នៅក្នុងអង្គភាពខ្លះដែរមួយចំនួនដែរនៅអ្វីដែលចាំបាច់មុននឹងចូលទៅធ្វើការអំពីការងារសន្តិបាលជារួមដូច្នេះរបបរាយការណ៍ប្រចាំខែប្រចាំអាទិត្យគ្មានកំណត់ទេថ្ងៃណាទៅជួបគាត់មានការអីចាំបាច់រាយការណ៍នេះសូមបញ្ជាក់ឆ្លើយខ្លីប៉ុណ្ណេះការបង្ហាញអំពីរចនាសម្ព័ន្ធដែលលោកបានគូនៅដំណាក់កាលនៃចំពោះមុខ
ជាសហជក្រមសិស្សបង្កេតនោះអំពីរចនាសម្ព័ន្ធនៃក្រុមក្រងនៃមន្ទីរស២១មានពាក់ព័ន្ធជាមួយនឹងមន្ទីរស២៤ផងដែលនៅក្នុងឯកសារហ្នឹងបញ្ជាក់ថាប្រិសរក្រិសរសំណួរសួរថាការបង្កើតមន្ទីរស២១កាលពីដើមឡើយហ្នឹងរួមទាំងប្រមគ្នាក្នុងការបង្កើតស២១ឬក៏ប្រិសរហ្នឹងជាមួយគ្នា ដែលយកតាមលំនាំនៃការបង្កើតម៉ូ13កនិងម៉ូ13ខអញ្ចឹងទេឬក៏វាកើតក្រោយមកទៀតនៅក្នុងអំឡុងពេលផ្សេងគ្នាលោកប្រធានយតិគោរពតំបងខ្ញុំសូមបញ្ជាក់ជូនអំពីម៉ូ13កនិងម៉ូ13ខ ដំបងឡាយមានតែម៉ូត13ទេដល់ឃើញថាខ្ញុំមិនចង់ឲ្យអ្នកដែលយើងត្រូវដោះលែងឃើញអ្នកដែលយើងទុកហើយយើងធ្វើទរណកម្មយើងដាក់ខ្នោះយើងស៊ូចម្លើយហើយយើងកំទេចឥឡូវខ្ញុំស្នើសុំបង្កើតម៉ូត13នេះឡើងម៉ូត13ដែលខ្ញុំសុំបង្កើតនេះទទួលការយល់ស្របពីមជ្ឈិមម៉ាក់គឺបងវ៉នវ៉េត បងប្អូនកិនក៏ស្របពេញទីដែលឡែកស21គឺជាអង្គភាពមួយដែលអាចិន្ត្រៃមជ្ឈិមបង្កើតឡើងតំបងមានណាត់ចលិកាខ្ញុំជាអនុលេខាមុននឹងបង្កើតស21នោះវាមានម៉ោ03របស់ណាត់នឹង ខ្ញុំសូមនិយាយរំលឹកបច្ចៈជូនលោកប្រធានជ្រាបហើយដល់ណាត់ចឹងទៅខ្ញុំក៏មិនដឹងជាមានពាក្យថាស24នេះអត់ដឹងស្រាប់តែមកដល់ពេលដែលសិបអង្កេតនេះខ្ញុំអត់ទទួលបានយូរឆ្នាំមកផង វាសសម21គឺស្អីបានឥឡូវគិតត្រឡប់ថយក្រោយឡើងវិញចូលលើឯកសារអាពាក្យស21នេះគឺបាក់គេទទួលស្គាល់តែស21ទេអាចន្ត្រៃទទួលស្គាល់តែពាក្យស21តែម៉ាត់ប៉ុណ្ណឹងឯងជាក់ស្ដែងមិនហុយចូលទៅប្រជុំកសិកម្មជាមួយនឹងខាងសេនាធិការ ក៏មិនហុយទៅក្នុងនាមស21អត់មែនក្នុងនាមស21ទេបានតែខ្ញុំពិនិត្យសារឡើងវិញណាត់គាត់ចង់ធ្វើអង្គភាពនោះឲ្យទៅជាក្រសួងមួយប៉ុណ្ណាណីអា21នឹងខ្ញុំធ្វើប្រធានអា22នឹងបែបគុកតែខ្មៅអា23នឹងបែបជាចំការតំណាំផ្លែឈើហូបផ្លែដែលខ្ញុំបានជម្រាបជូននោះ អាស21គឺព្រីសងាល់នងងាល់គាត់នៅគឺមិនទាន់មានជើងឯទេបានខ្ញុំជំរាបនេះនិយាយនេះមិនមែនទទួលស្គាល់តែអង្គក្រកម្មដែលមាននៅទីក្រុងភ្នំពេញទេកន្លែងទីតាំងរបស់ស21ដែរខ្ញុំនិយាយទេអាស21នេះគ្មានទេមានតែស21ព្រីសអាព្រីសនេះគឺស21តែសរុបមក សម21ណាត់បង្កើតត្រូវផ្លូវការក៏ប៉ុន្តែអង្គភាពនេះវាជារបស់ខ្ញុំខ្ញុំគ្រប់គ្រងបន្តពីគាត់ដូច្នេះអង្គភាពនេះវាមានចាប់តាំងពីអង្គភាពព្រីសងនេះវាមានចាប់តាំងពីនៅទីសូន3ម្លេះតាំងពីដើមអើយមកតាំងពីអង្គភាពនេះនៅទីសូន3សូមបញ្ជាក់ប៉ុណ្ណេះជូនលោកប្រធានដល់គ្រប់អីឡើងយើងត្រឡប់ទៅបញ្ហាមួយទៀតដែលមានការពាក់ព័ន្ធជាមួយនឹងគុកតាខ្មៅ គាត់បញ្ជាក់ឡើងវិញគឺគុកដែលមានទីតាំងនៅអតីតមន្ទីរពេទ្យឆ្កួតនៅតាខ្មៅហើយលោកក៏បានបង្ហាញអំពីបញ្ហានេះខ្លះហើយប៉ុន្តែមិនទាន់ច្បាស់សំណួរសួរថាលោកដឹងទេថាគុកនៅមន្ទីរពេទ្យឆ្កួតតាខ្មៅដែលព្រឹកមិញក៏លោកបានឆ្លើយពាក់ព័ន្ធទៅនចមន្ទីរគុកពេទ្យឆ្កួតនៅតាខ្មៅនោះដែរថាតើវាក៏កើតឡើងចាប់ពីពេលណាមក លោកប្រធានទីគោរព
មន្ទីរស៊ុន3ឬក៏មន្ទីរនគរបាលកងពលបំបរ៣វាក៏កើតឡើងវាកាន់កាប់នៅខាងតាខ្មៅនោះឯងគឺដូចខ្ញុំបានជំរាបអញ្ចឹងពេលឈួតតាខ្មៅនេះ១ចំការតំណាំនៅតាខ្មៅនេះ២ហើយគុកពិសេសនៅភូមិគ្រឹះស្ដេចក្រុមព្រះស៊ីសុវណ្ណមុនីរ៉េតតាមផ្លូវព្រះនរោត្តមនេះ សម្រាប់ដាក់អ្នកទូពិសេសនេះវាមានបីអង្គភាពរបស់វាជារួមមកខេត្តមន្ទីរនគរបាលកងពលបំពេរ៣ដែលមានណាតគ្រប់ក្រងពីលើទៅហើយមិនហូរជានិរដ្ឋការប្រចាំថ្ងៃគ្រប់បែបគ្រប់យ៉ាងវាក៏កើតតាំងពីដំបូងនោះមកនេះរឿងគុកតាខ្មៅនេះសូមបញ្ជាក់ជូនលោកប្រធានប៉ុណ្ណេះមិនថាអត់លោកអត់ច្បាស់លាស់ទេអំពីការកកើតឡើងនៃមន្ទីរគុកតាខ្មៅនោះពីលណានោះគឺមិនច្បាស់ទេ ហើយទីអំឡុងពេលក្រោយថ្ងៃរំដោះដំពិលមេសាអត់ចិត្ត5ឬក៏កើតមុននឹងជំរាបប្រសាទលោកប្រធានតាខ្មៅយើងរំដោះបាននៅថ្ងៃ17មេសាហ្នឹងឯងដូច្នេះក្រោយ17មេសាមួយថ្ងៃ២ថ្ងៃហ្នឹងក៏កើតនឹងអញសូមបញ្ជាក់បន្ថែមបន្តិចទៀតបើតាមការសង្កេតរបស់ខ្ញុំត្រឡប់ទៅក្រោយវិញ កងពលផ្សេងទៀតដូចយ៉ាងកងពល502កងពល605គេមានភារកិច្ចតែមួយទេគឺចាប់ពួកមន្ត្រីចាស់របស់រដ្ឋការលន់នល់យន្តកំតិចដោយឡែកកងពល703សម្រាប់សម្រងគណៈកម្មាធិការតំបន់25ដែលមានសុកបុត្រចម្រើនជាអនុលេខាសុកបុត្រចម្រើននឹងឈ្មោះដើមស៊ីសវត្តបុត្រមនីជាអនុលេខា នៅផនហៅសុកជាសមាជិកហើយនឹងហួតសេហៅប៊ុនថនជាសមាជិកដូច្នេះការសម្រិតសម្រាងផ្ទៃក្នុងបាក់នឹងផ្ទៃក្នុងកងពល 12 កងពល 803 នឹងពីដើមឈ្មោះកងពល 12 វាចាប់កំណើតតាំងពីក្រោយ 17 មេសាមកព្រៀមទន្ទឹមគ្នានឹងដើរចាប់ពួកទាហានចាស់ប៉ូលីសចាស់អ្នករដ្ឋការចាស់យកមកដាក់គុកតាខ្មៅទីកំតិច លោកបានឆ្លើយបញ្ជាក់ថាព្រឹកមិញហ្នឹងគឺបើតាមការយល់ឃើញរបស់លោកដែលលោកបានធ្វើកិច្ចការពាក់ព័ន្ធជាមួយនឹងការបង្កើតមន្ទីរស-21នៅជុំវិញនៃកន្លែងទួលស្លែងបច្ចុប្បន្ននេះនាំឲ្យលោកយល់ថាមនុស្សដែលកំពុងតែជាប់ឃុំឃាំងនៅ អតីតមន្ត្រីពេទ្យឈួតនៅតាខ្មៅនឹងមានចំនួនច្រើនអញ្ចឹងមែនទេលោកច្រើនប៉ុណ្ណាខ្ញុំមិនជាក់ស្ដែងទេជម្រាបលោកប្រធានដោយស្មោះត្រង់ឯចំណែកមកគេយកមកចំនួនតិចយកមកទុកនៅក្នុងសម្រាប់ឲ្យសួរចម្លើយហើយដល់ក្រោយមកកន្លែងទៅពេលស៊ី សួរចម្លើយផងរៀនសួរផងពឹងរៀនសួរផងខ្ញុំពឹងរៀនកម្មាភិបាលកងពលបំរិទ្ធ៣សួរចម្លើយគឺនៅពេលស៊ីនឹងដូច្នេះមកចំនួនច្រើនមិននឹងច្រើនប៉ុណ្ណាទេនៅគុកតាខ្មៅខ្ញុំអត់ហ៊ានចូលទេកាលពីពេលមុនលោកបានឆ្លើយពាក់ព័ន្ធជាមួយនឹងថាចាត់តាំងអនុប្រធានរបស់លោកដើម្បីឲ្យទៅរៀបចំ នៃការចាត់ចែងគោះនៅអតិថិជននៅឆ្អឹងជនរងគ្រោះដែលបានកប់នៅទីនោះមុននឹងបកុលទីនោះឲ្យទៅខាងផ្នែកសង្គមគិច្ចទៅខាងសង្គមគិច្ចសំណួរសួរថាពេលដែលគោះកកាយឬយកឆ្អឹងជនរងគ្រោះដើម្បីដុតចោលនឹងការរកឃើញនឹងមានចំនួនច្រើនប៉ុន្មានទៅតាមការប៉ាន់ស្មានជំរាបប្រសាសន៍លោកប្រធាន ខ្ញុំអត់បានទៅមើលទេបញ្ជាគេទៅហើយពីអាទិត្យគេមករាយការណ៍ប្រាប់វិញថាអស់ហើយបងនៅតែ២ទីក្រុមទំនប់មួយធំដែលយើងទឹកបញ្ជីខ្ញុំជឿពេលនោះខ្ញុំជឿតើតើវាមែនមិនមែនខ្ញុំជឿសំទោសដល់ខ្ញុំជឿខ្ញុំរាយការណ៍ទៅលើខ្ញុំថាបងគាត់កកាយអស់ហើយនៅតែ២ខាងក្រុមទំនប់គាត់ថាខ្ញុំសូមជូនហើយជូនទៅខាងសង្គមកិច្ច ក៏រឿងនោះវាស្ងាត់មកមកដល់ពេលកំពុងសួរស៊ើបអង្កេតនេះខ្ញុំចាប់អារម្មណ៍និយាយកាលនោះមិត្តហោវោវោកកាយមិនអស់ទីដឹង
ដល់ក្រោយមកឃើញឯកសារឆ្លើយជ្រាវរបស់ខាងសហប្រជាជាតិមិនដឹងឬក៏ខាងចៅក្រមសើបអង្គការថាគ្មានឃើញដានអក្រកម្មនឹងទេរីកាមានហើយបានខ្ញុំសូមបញ្ជាក់ថាខ្ញុំជាអ្នកបញ្ជាឲ្យមន្តហោកកកាយដូច្នេះបញ្ជាថាមន្តហោបានធ្វើការដោយត្រង់ហើយរដ្ឋមរីកាឲ្យខ្ញុំវិញដោយត្រង់មិនហ៊ានយ៉ាក់ទេគឺកកកាយអស់ដូច្នេះប្រមាណឬប្រមាណខ្ញុំក្រាប់អត់បានទេសូមជម្រាប ภาษาโดยตรงกรณ์ตะเบเปลวิลีได้ตั้งไปเข้มบัญชีรหดដល់គេมริกาឲ្យវិញប្រហែលកន្លះខែលើខ្វាន់តិចតួចប៉ុណ្ណឹងលោកបានឆ្លើយថាក្រោមទំនប់ 2ปีเนี่ยที่น้าบ้องខ្ញុំក៏បានរាយការណ៍ជូនទៅមេប៉ុណ្ណឹងដែរលោកគិតឡើងវិញសាកល្បងគិតឡើងវិញមើលថាតើការបរិឆេទនៃការបកគលមន្ត្រីអតីតគុកនៅពេលឈួតឲ្យទៅសុខទៅទៅគុំមកិច្ចហ្នឹងខែជាក្នុងអំឡុងថ្ងៃខែឆ្នាំណាទៅ ខ្ញុំយកកាលបរិច្ឆេទមួយជាគោលគឺថ្ងៃ15សីហា1977គឺជាថ្ងៃដែលពូនួនគាត់មកទទួលគ្រប់គ្រងខ្ញុំបន្តពីលោកគ្រូសុនសេនហើយគាត់ប្រាប់ខ្ញុំថាលោកគ្រូសុនសេនទៅសមរភូមិបើយកថ្ងៃនេះជាគោល គឺមុននោះបន្តិចបុណ្យ5ខែពី3ខែខ្ញុំអត់ច្បាស់ទេដូច្នេះគឺមុនដែលលោកគ្រូសំសេងគាត់ចេញពីខ្ញុំនេះសូមបញ្ជាក់ប៉ុណ្ណឹងចាំបានប៉ុណ្ណឹងឯងអរលោកលោកត្រីចក្រមតើមានសំណួរអ្វីត្រូវសួរដល់ជនចាប់ចោត Yes, thank you, Mr. President. Just one final question about Ta Kmao prison, please. I'm not clear, you may have given the answer, but I am not clear. It was originally a psychiatric hospital, is that correct? ជំរាបសាលោកជំរាបសាលោកជំទាវកាលពីសម័យសម្តេចព្រះនរោត្តមសីហនុកន្លែងនោះពេទ្យឈួតគេហៅថាពេទ្យសុនម៉ម Of the 17th of April 1975, is that correct? ជំរាបសាលោកជំទាវនេះជាការវិភាគនឹងថាសន្និដ្ឋានរបស់ខ្ញុំគឺអញ្ចឹងសូមបញ្ជាក់ថាពេលនោះខ្ញុំបានទៅឯអមយ៉ាងនោះនៅឡើយទេ ដូច្នេះគ្រាន់តែវិភាគនិងសន្និដ្ឋានតាមហេតុការណ៍ដែលជាក់ស្ដែងដែលនៅសល់មកក្រោយនេះ Yes, I understand that you don't have some knowledge, but I would like to ask one more question, please. Do you know what happened to the psychiatric patients at that hospital? No French translation? Apparently not. Si je puis me permettre, je crois qu'on a
des difficultés parce qu'il semble que des questions se soient chevauchées, que des questions n'aient pas été traduites en tous les cas en français. Donc, je ne sais pas très bien où on en est. Je dois avouer que je suis un peu perdu à cet instant. Alors, je ne sais pas, est-ce que vous pouvez répéter peut-être non pas la dernière, mais la précédente question. The earlier question that I put to the accused was to ask him if it was correct that Ta Kmao Psychiatric Hospital was taken over as a prison within a few days of the 17th of April 1975. And the accused, noting that he had no personal knowledge of that, confirmed that that was his understanding from the documents he's reviewed. My next question is, noting that you have no personal knowledge of the first period of the Ta Kmao prison, do you know what happened to the psychiatric patients at that hospital? ការជិះគុកនោះជំរាបប្រសាសន៍លោកជំទាវបញ្ហានេះក៏នៅតែក្នុងបញ្ហាវិភាកនិងសន្និដ្ឋានដដែលទៀតជោគវាសនារបស់អ្នកមានជំងឺឈួតទៅដេកពេទ្យនោះមិនដឹងជាគេដោះ ចេញពីគុកឲ្យទៅពាសវាលពាសកាលឬក៏គេកំទេចទាំងអស់ខ្ញុំអត់ច្បាស់ក៏ប៉ុន្តែខ្ញុំសូមវិភាកបញ្ហាមួយដោយប្រៀបធៀបទៅនឹងមនុស្សខ្លួងនៅខាងតំបន់ 15 មនុស្សខ្លួងគេឲ្យកំទេចខ្ញុំជួបលេខាស្រុកភ្នាលឺតំបន់ 15 ប្រាប់ខ្ញុំមនុស្សខ្លួងខាងលើឲ្យកំទេច ដូច្នេះខ្ញុំសន្និដ្ឋានលទ្ធភាពលើសពី 50% Yes, thank you. I now have a brief question about the Vietnamese detainees who were brought to Ponya Yat High School. And I refer to ERN 00153575, which is the map of the layout of the buildings at S21. You said that the Vietnamese were interrogated to the east, but I did not understand at what part of the site they were held, detained, and interrogated. Can you clarify that, please? ខ្ញុំដឹងតែកន្លែងសួរទេគឺខ្ញុំប្រកល់អាផ្ទះលេខ 6របស់ខ្ញុំនេះតែឲ្យបងមកម្លាយសួរចម្លើយវៀតណាមហើយក្រោយមកប្រុងរៀបចំស្ទូឌីយោថែមទៅទៀតនៅកន្លែងនោះនេះខ្ញុំដឹងប៉ុណ្ណឹងឯចំណាយកន្លែងឃុំខាំងពិតជារួមគ្នានៅក្នុងអាគារ B C ហើយនិង D នៃគ្រឹះស្ថានវិទ្យាល័យ
Thank you. I want to turn finally to the fate of the female interrogators who were assigned to interrogate women detainees at S21. You gave us an organizational plan 0000154228, and I think in that plan you listed four women interrogators. Do you recall that? ជំរាបប្រសាសន៍លោកជំទាវកម្មាភិបាលសួរចម្លើយស្រីដែលមានភេទជាស្រីសម្រាប់សួរចម្លើយអ្នកទោះស្រីទាំងអស់មានប្រាំក៏ប៉ុន្តែនៅពេលដែលធ្វើអង្ការលេខនេះខ្ញុំបានភ្លេចម្នាក់គឺភ្លេចឈ្មោះមិត្តពឿនមិត្តពឿននេះត្រូវបានសមអភិមួយចាប់កំទេចដោយសាររឿងប្តីគាត់ដែលត្រូវកំទេចប្តីគាត់ឈ្មោះមិត្តមេងដល់ក្រោយមកទៀតស21ទទួលបញ្ជាឲ្យកំទេចមិត្តហ៊ុយគនុនហ៊ុយនៅស្រែនេះដូច្នេះដោយទាំងមិត្តខឿនប្រុកខឿននេះតែជាមួយប្តីដែរទៅទៀតដូច្នេះអស់ពីរនាក់អស់ពីអ្នកនៅសល់5អ្នកអស់សំទោសនៅសល់3អ្នកនៅសល់ទី1គឺមិត្តម៉ត់នៅសល់ទី2គឺមិត្តនីប្រពន្ធមិត្តប៉ុនសំនិយាយត្រឡប់ទៅខាងដើមវិញមិត្តម៉ត់នេះគឺប្រពន្ធមិត្តហោមុននឹងរៀបការជាមួយនឹងមិត្តម៉ត់នេះអស់សំទោសមុននឹងមិត្តម៉ត់រៀបការជាមួយមិត្តហោនេះមិត្តម៉ត់ជាកម្មាភិបាលវរៈសេនាតូចរបស់អង្គភាពកាត់ដេរហើយដល់យកមកចូលសំ21ខ្ញុំចាត់តាំងឲ្យធ្វើជាប្រធានពួកកម្មាភិបាលស្រីស្រីសួរចម្លើយស្រីដូច្នេះនៅសល់ទី1មិត្តមត់នេះប្រពន្ធមត់ហោពីប្រុសមត់ហោក៏នៅដែរទី2នៅសល់មិត្តនីប្រពន្ធមិត្តប៉ុនពេលប្រុសមិត្តប៉ុនហ្នឹងក៏នៅរស់ដែរដូច្នេះមិត្តនីក៏នៅរស់ទៅទី3កម្មាភិបាលស្រីមួយទៀតសួរចម្លើយស្រីឈ្មោះមិត្តរងមិត្តរងនេះមិនមែននៅរស់ដោយសារមិត្តត្រូវទេគឺមិត្តត្រូវនៅរស់ដោយសារមិត្តរងមិត្តរងនេះមានឪពុកមីគាត់ម្នាក់លេខាតំបន់31ភូមិភាគបាច់ចំឈ្មោះបងយឹមឪពុកមីគាត់នឹងធំដូច្នេះពូជអ្នកពីមមិនស្អីនរណាហ៊ានប៉ះទេពូជអ្នកឃុំពីមស្រុកកំពង់ត្រឡាចខេត្តកំពង់ឆ្នាំងនេះសរុបមកនៅសល់3នេះរហូតដល់ថ្ងៃ7មករានេះសូមរីកាជូនលោកជំទាវប៉ុណ្ណេះអំពីកម្មាភិបាលសួរចម្លើយស្រីSo, in summary, wives of trusted cadres were selected to be interrogators, but when their husbands were no longer trusted and were themselves detained, the wives were also detained and smashed. Is that the summary? ជំរាបប្រសាសន៍លោកប្រធាននេះជារឿងពិតនៃរបបកំទេចនៅពេលនោះក៏អញ្ចឹងប្តីទៅហើយប្រពន្ធទៅហើយអឺ
You spoke of bringing two truckloads of teenagers and children from Hong Kong Chenang to supplement the staff at S21. You said that some of those were assigned to be messengers, but that was only about five of them. What did the other children or teenagers do at S21? នៅ ស21 នេះມັນមានសត្វពួកកំពង់ឆ្នាំងទេមានរសាបោះនុនហុយពួកខាង 25 ពួកខាងតំបន់ 25 ខាងស្អាងកោះធំឯនេះទេមិត្តថាមានរសាមិត្តហោក៏ខាងស្អាងកោះធំចំណែកមានរសាមួយរបស់ខ្ញុំបាទដែលថាកំពុតដៃមកខាងមកវិកងពល3នោះក៏ជាពួកកោះធំ មានរសាខ្ញុំតម្នាក់គាត់ដែលជ្រើសរើសពីកុមារនិងក្មេងជំទង់កំពង់ឆ្នាំងគឺមិនឋាននេះកំណត់នៅខាងកំពង់ឆ្នាំងនៅខាងតំបន់សាមួយឯចំណែកមិត្តឆេនកំណត់គាត់នៅខាងអមលាំងតាពាំងត្រោកយើងខ្ញុំយកមកតាំងពីឆ្នាំ 1973 ដូច្នេះនេះជាសភាពនិរសាទាំង 5 នាក់របស់គ្នាខ្ញុំ 3 នាក់នេះគឺខ្ញុំបាទមិត្តហោនិងនុនហុយឯចំណែកពួកខាងកំពង់ឆ្នាំងយើងខ្ញុំយកមក 3 នាក់ដំបូងយើងឈ្មោះមិត្តសំមកនឹងជាកុមារខាងកំពង់ឆ្នាំងដល់មើលទៅឃើញមិត្តសំមិនមានលក្ខណៈសម្បត្តិល្មមនឹងពឹងផ្អែកហើយជឿទុកចិត្តបាន ខ្ញុំបកលទៅឲ្យខាងមិត្តហោគេអប់រំកសាងអីទៅជាកងការពារតរទៅទៀតទៅខ្ញុំយកមួយមកទៀតឈ្មោះមិនម៉ៅមើលទៅមិនកើតខ្ញុំរញតឲ្យមិត្តហោទៀតបានអញ្ចឹងមិនចប់ពួកក្មេងៗនេះខ្ញុំយកបានមកឋានមួយដូច្នេះ 3 នាក់ខាងកំពង់ឆ្នាំងនេះខ្ញុំជ្រើសរើសបានមួយនៅជាប់ជាមួយនឹងខ្ញុំគឺមិត្តឋាន នេះខាងកំពង់ឆ្នាំងដូច្នេះខាងកំពង់ឆ្នាំងខ្ញុំស្គាល់3 នាក់នេះច្បាស់ហើយនឹងម្នាក់ទៀតទៅជួបខ្ញុំនៅសំឡូតឈ្មោះមិត្តទុយគេរត់មកប្រាប់ខ្ញុំថាគេពីដើមជាកុមាររតគូនឲ្យញ៉ាំសាយស៊ីដូច្នេះខាងកំពង់ឆ្នាំងប្រហែលជា60 នាក់60នាក់ហ្នឹងមានទាំងកុមារធំអាយុពី 17 ឡើងលើផងហើយរហូតដល់ទៅក្មេងជំទង់អាយុ 7 ដល់ 10 ចុះក្រោមផង ខ្ញុំប្រមាណអ្នក60នាក់នឹងខ្ញុំស្គាល់4នាក់នេះច្បាស់ក្រៅពីនោះខ្ញុំមិនស្គាល់ទេមិនដឹងជាគេចាត់តាំងទៅណាខ្លះនៅឡើយទេក៏ប៉ុន្តែក្រុមសុំបញ្ជាក់ថាក្នុងចំណោម60នាក់មកពីកំពង់ឆ្នាំងនេះក៏ដូចជាពួកមកពីអមលាំងដែរគ្មាននរណាហ៊ានបៀតបតគេបានពាសវាលពីការក្នុងរឿងចង់ចាប់ចង់ចងអីទេព្រោះវណ្ណៈភាពគេវាធានានេះសូមបញ្ជាក់បន្ថែមបន្តិចប៉ុណ្ណេះ So, in summary, most of those children and teenagers from Kampong Chenang worked looking for morning glory to feed the rabbits. One or two were messengers, and that's what they did for the whole time they were at S21. Is that correct? ជំរាបសាសលោកគឹមទៀវការងាររត់តគួនឲ្យទន្សាយវាជាផ្នែកការងារមួយទេក្រៅពីនោះមិនដឹងគេធ្វើអីទៀតទេខ្ញុំក្រាប់បានប៉ុន្តែគាត់ដឹងថាមានម្នាក់ឈ្មោះមិត្តទុយរត់មកប្រាប់ខ្ញុំថាខ្ញុំកូនចៅចាស់របស់បងឯង កាលពីនៅស21ខ្ញុំជាអ្នករកតគួនឲ្យទន្សាយខ្ញុំដឹងដល់អូមែនមានពួកនោះ4-5 នាក់រកតគួនឲ្យទន្សាយខ្ញុំចំសាយច្រើនសរុបមកវិញអ្នករកតគួនឲ្យទន្សាយនឹងមានមួយចំនួនទេឯចំណែកផ្សេងទៀតមិនដឹងនិយាយគេធ្វើអីខ្លះទេខ្ញុំក្រាប់មិនបានគ្រាន់តែបញ្ជាក់
lang bing chun lok kim tiu tha pu ni khmien na na hien biet bon rei ka chap chong ai pu khang kapong chnang ni lam meu pie miel pie kal ban de eh khmien na na hien rei ka chrung chap chong ai ban de pu kapong chnang ba tham kam cham ko nau tang oh Did any of them work as guards, inside or outside guards? For the benefit of the French speakers, my question was, did any of those children or teenagers work as inside or outside guards? And the accused says he's not sure. Thank you. I have no other questions. Je voudrais revenir un petit peu sur les conditions dans lesquelles a été créé S21. Si j'ai bien compris, S21, le personnel d'S21 a été constitué d'une part à partir d'éléments de la 703e division, ainsi que d'éléments venant de M13, mais aussi, si j'ai bien compris, des personnes qui avaient travaillé à Phnom Penh avant la chute de Phnom Penh et qui auraient servi d'agents de renseignement. Est-ce exact ou non ? ភ្នាក់ងារស៊ើបអង្កេតឬភ្នាក់ងារចារកម្មថាតើត្រឹមត្រូវដែរឬទេចំពោះបញ្ហានេះជំរាបប្រសាសន៍លោកចៅក្រមការបកប្រែមកជាភាសាខ្មែរគេថាភ្នាក់ងារស៊ើបអង្កេតភ្នាក់ងារចារកម្ម ខ្ញុំ គិត ថា បញ្ហា នេះ ដូច ជា មិន ត្រូវ នឹង ពាក្យ ដែល លោក ចៅ ក្រម សួរ ខ្ញុំ ដូច នេះ សូម លោក មាន ប្រសា ម្ដង ទៀត ខ្ញុំ ស្ដាប់ ជា បារាំង ម្ដង J'espère surtout que ma question sera correctement traduite en cambodgien. La question que je vous posais concernait le personnel de S21, quand il a été créé, à partir de quels éléments a été constitué le personnel de S21. Si j'ai bien compris, une partie du personnel venait de la 703e division. Une autre partie venait de M13. Mais il m'a semblé aussi comprendre qu'une partie du personnel provenait de personnes du parti qui avaient travaillé à Phnom Penh avant la chute de Phnom Penh et qui par la suite avaient fourni des renseignements. Alors, est-ce que vous avez compris ma question ou est-ce que vous pouvez y répondre? សេចក្តីសន្និដ្ឋានហើយនឹងសំណួររបស់លោកចៅក្រមត្រឹមត្រូវហើយកម្លាំងរបស់ស.23ក៏កើតឡើងអំពីកង 703 កម្លាំងនេះច្រើនណាស់ច្រើនលើសលុប
ហើយកម្លាំងពីរទៀតតូចតូចទេគឺកម្លាំងខាងពួកក្រុងហើយនិងកម្លាំងរបស់មន្ទីរ13ហើយក្រោយមកមានថែមពួកក្មេងមកពីវងឆ្នាំខ្លះ Alors, on sait, vous avez expliqué tout à l'heure qu'un certain nombre de membres du personnel de S21 ont été victimes de purges. Est-ce que vous pouvez nous dire si, parmi ces trois composantes, toutes ont été victimes de purges? Est-ce que ces purges ont plutôt touché les éléments de la 703e division, de M13, ou ce que j'aurais envie d'appeler peut-être les agents de la ville de Phnom Penh? សមាជិកមកដល់3រួចសម្រាប់បុគ្គលិកនៅភ្នំពេញការសម្រឹកសម្រាំងក្នុងអង្គភាពស 21 នឹង នឹងពួកមកពីក្រុងទាំងអស់ខាងក្រុងនៅសល់តែម្នាក់ទេឯចំណែកពួកខាងម៉ូ13អត់ប៉ះមកគ្រាប់ទេហើយពួកខាងកំពង់ឆ្នាំងអត់ប៉ះមកគ្រាប់ដែរ ខ្ញុំរះប្រកាសសម្រាប់ 20 នាទីរហូតដល់ម៉ោង 3:15 នាទីសូមអញ្ជើញចូលវិញដើម្បីបន្តកិច្ចពិភាក្សាដេញដោលតទៅទៀត